ប្រមូលផលទាំងយប់ព្រោះពេលថ្ងៃអត់មានពេលរវល់ធ្វើការឥឡូវនេះប្រមូលផលត្រប់ស្រួយនេះត្រប់ស្រួយបានប៉ុណ្ណេះហើយផ្លែធំធំល្អណាស់ឥឡូវកាត់ធំតើប៉ុណ្ណឹងធំហើយមានផ្លែច្រើនណាទីទីនៅច្រើនអូគេសមោតខាងផ្លែត្រប នេះអ្នកបេះអ្នកប្រមូលផលហើយខ្ញុំអ្នកថតហើយណាដែរសម្រាប់ភ្លើងវាចូលចឹងសម្រាប់ច្រើនខំដៃឡើងកទួលនេះបងពីតនិចអត់ហ៊ានបាញ់ថ្នាំព្រោះយើងហូបវាខ្ញុំឲ្យផ្លែវាច្រើនទៀតអត់ហ៊ានបាញ់ថ្នាំទេច្រើនមែនតើអរហេនបាញ់ឆ្នាំសម៉ោចបានដៃបេះនេះនៅទេណាទៅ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 ធំតិចតិចទៅទៅព្រោះត្រប់ស្រួយច្រើនហើយខាងនោះមួយទៀតទៅឲ្យវាធំតិចត្រប់ក្រគូអាហ្នឹងស្រោចទឹកជីជីកំពុកជីត្រាំធម្មជាតិអត់មានគីមីគីមីបន្តិចតូចក៏អត់ព្រោះនេះតូចតែសម៉ោចវាស៊ីកាត់នេះបងប្អូនបានប៉ុណ្ណេះត្រប់ស្រួយត្រប់ស្រួយនេះដាំដោយខ្លួនឯងបបជីហ្នឹងហើយអាដាមនេះសម្រាប់ត្រាំទីទេអានេះដាំម្រះកំពុងទៅវាមើលម្រះកំពុងវាឡើងវាឡើងហើយតែហើយនេះទំផ្លែទៅទំហើយអានេះដាំពពាយពពាយវាពេញត្រើងហើយហើយទំនេះឡើងក្រហមហើយយ៉ាប់ណាបងប្អូនហើយដាំបានលហុងម្ដងលងឈ្មោលឈ្មោលទៀតលងឈ្មោលអត់មានផ្លែទេឯងទៅទៅនេះម្ចាស់ទៅទៅចាក់ផ្លែទៅទៅទៅហើយអត់ទៅទៀតទៅទៅយកឈ្មោលឃ្លោកពណ៌ដុះឃ្លោកបាន3ដើមឃ្លោក3ដើមហើយជិះមកឲ្យមើលដើមផាសសិនបើនិយាយពីរឿងផាសសិនវិញព្រោះចាក់ចាក់តែទឹកដែលយើងផឹកសល់គ្រាប់តា3 4ដើមឯងឥឡូវនេះកំពុងឲ្យឡើងគ្រឹងទឹកជីកំពុកជីដែលខ្ញុំត្រាំបើស្រោចជីនោះផ្លែច្រើនណាស់ហើយអានេះធម្មជាតិត្រាំពីនេះធំស្អុយនេះដើមផាសិនវាដុះខ្លួនឯងផឹកហើយចាក់ចោលនៅសល់គ្រាប់វានោះដុះព្រាតហើយជីនេះមិនធម្មតាទេធំក្លិនស្អុយប៉ុន្តែផ្លែត្រប់ព្រាតនេះចំការប៉ុណ្ណឹងស្អុយងោងហ្មងទឹកស្អុយខ្លាំងប៉ុន្តែជីវជាតិខ្លាំងនេះអ្នកចំការមានប៉ុណ្ណឹងចំការតែប៉ុណ្ណឹងហើយចំការដាំនៅក្នុងស្នោក្នុងផើងការនៅមុខផ្ទះកណ្ណាយើង
ដាំក្នុងខាវស្នោស្នោអញ្ចឹងយើងដាក់ដីជីច្រើនព្រោះកាលណាដាំស្នោវាអត់សូវមានដីទេអញ្ចឹងត្រូវពឹងពាក់លើជីកំប៉ុកជីដែលយើងត្រាំនេះឯងជីយើងត្រាំអត់មានពិបាកទេយើងសបកសិនសបកមកខុតអីហ្នឹងយើងថាលស្ងួតយើងត្រាំវាមកហើយអ្វីៗដែលស្អុយរលួយដូចជាទឹកសណ្តែកខូចយើងចាក់ចូលមកទៅហ៊ូខូចចាក់ចូលទឹកជីកំប៉ុកហ្នឹងផ្លែហូបអត់អស់ទេដាំប៉ុណ្្នឹងមែនតែស្របស្រួយហូបអត់អស់ថ្ងៃនេះបាន2ថ្ងៃកាត់ម្ដងលើផ្លែច្រើនទៀតផ្លែច្រើនណាស់ស្រោជីទៅផ្លែឥឡូវផ្លែទៅទូចប៉ុណ្ណេះបាទប៉ុណ្្នឹងតែច្រើននេះប្រឡោកមកទៀតវាធំតបតបគ្នានេះធ្វើឲ្យយើងហូបអត់អស់ទេហេតុអីបានខ្ញុំដាំត្រប់ស្រួយដោយសារខ្ញុំមើលឯកសារឃើញថាវាជួយសុខភាពយើងច្រើនតាំងពីទប់ស្កាត់ជំងឺមហារីកចឹងនោះអញ្ចឹងបានខ្ញុំដាំត្រប់ស្រួយនឹងឯងពីរទៀតហើយនេះវាតូចតូចទេវាធំបន្តបន្តគ្នារហូតធ្វើឲ្យយើងហូបយើងបេះរាល់ថ្ងៃពីរធំលឿនណាពីរថ្ងៃបេះម្ដងតាប្រហែលថ្ងៃពេញមួយកញ្ឆេងមកឥឡូវអាត្រប់នេះក៏វាច្រើនដែរត្រប់ដោះគោនេះបងនោះតែម្ដាមក៏អត់ទាន់ចង់បេះគាត់ចង់ឲ្យ2ថ្ងៃទៀតមានតែ3ទេត្រប់ហ្នឹងតិច3ផ្លែត្រៀមចលិចមួយប្អកបាទត្រប់ស្រួយហ្នឹងវាបន្តបន្តគ្នាធំបន្តបន្តគ្នាហ្មងនេះជាការប៉ុណ្ណឹងជាការប៉ុណ្ណឹងការមកផ្ទះជាការស្នោឡើងស្នោឡើងស្នោតែឡើងស្នោអត់បានទេខ្ញុំដាក់សជីអាចវជីវជីកំប៉ុកស្រោចទឹកជីទៀតផ្លែបានដូរយើងដាំនៅដីចឹងហើយវាផើងស្នោមែននេះហើយវាផើងស្នោមែនតែបានផលច្រើនតែតមួយថ្ងៃថែមបន្តិចមួយថ្ងៃថែមមួយថ្ងៃថែមមួយច្រើនច្រើនតាវាច្រើនខ្ញុំដាំត្រប់ស្រួយមូវិជាឆ្នាំសតវរាននេះវាទុំហើយខ្ញុំទុកធ្វើពូជយកក្របមកដាំបន្តទៀតត្រប់ក្រកគោតែនេះវាតូចដែរ